បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទទៀតហើយនៅវីដេអូថ្មីបាទនៅ Channel ស្រីយ៉ាពលឆ្នោតយួននៅថ្ងៃទី30ខែ3ឆ្នាំ2025បាទអញ្ចឹងដែលបងប្អូនគាត់ទៅចូលមើលវីដេអូខ្ញុំបាទហើយបាទបងប្អូនគាត់កុំភ្លេចបាទជួយ like និងជួយ share និងចុច Subscribe ក៏ដូចជាចុចរូបញ៉ាកណ្ដឹងឲ្យខ្ញុំមកម្នាក់មួយផងបាទដើម្បីពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីល្អៗមុនគេបានជារៀងរាល់ថ្ងៃពី Channel ស្រីយ៉ាពលឆ្នោតយួនបាទបើសិនជាបងប្អូនគាត់ចង់មកលេខបញ្ជាក់ពុកបញ្ជាក់ម៉ោងពីខ្ញុំបាទវិញបងប្អូនអាចធ្វើការត្រាក់តំណមកខ្ញុំបាទបានបាទចំពោះខាងខ្ញុំបាទគឺមានតម្រុយ2វេនបងប្អូនបាទមានម៉ោង4និងម៉ោង6បាទបើសិនជាបងប្អូនក៏មានចំណាប់អារម្មណ៍ក៏អាចធ្វើការត្រាក់តំណមកតាមរី Facebook ស្រីយ៉ាដក clear ពលិឆ្នោតយួនឬក៏ពុកម៉ែបងប្អូនចង់តំណតំណងតាមលេខទូរស័ព្ទវិញបាទ088 5183 503បាទចំពោះសកលវិញបាទគឺត្រូវជូនតាមសទ្ធាទេបងប្អូនបាទគឺខាងច្បាប់អត់មានកំណត់សេវាទេបាទគឺបងប្អូនគាត់លេងតិចត្រូវតិចបាទអឺជូនតិចបាទបងប្អូនគាត់ត្រូវច្រើនជូនច្រើនបាទតាមសទ្ធារបស់ពុកម៉ែបងប្អូនអញ្ចឹងបាទបាទនិយាយទៅជាពួកខាងច្បាប់អត់មានកំណត់សេវាទេបងប្អូនបាទបាទអឺចំណែកដែលបងប្អូនគាត់ចង់មកលេខ free បាទលេខអត់មានជូនសគុណបងប្អូនអាចចូលមើល channel YouTube បានបាទបងប្អូនឆ្លាញ់ពេញចិត្តលេខមួយណាអីបាទគាត់អាចជ្រើសយកទៅសងសំណាងបានគ្រាន់តែបងប្អូនយកលេខ free បាទគ្រាន់តែបងប្អូនយកទៅត្រូវអីគាត់សូមឲ្យតែគាត់ជួយ like និងជួយ share បាទនិងចុចរូបសញ្ញាមេដៃឡើងលើខ្ញុំម្នាក់មួយផងបាទបាទអញ្ចឹងចំពោះប្រហែលថ្ងៃនេះគឺខ្ញុំអត់បានបង្ហោះវីដេអូទេបងប្អូនគឺរវល់បងប្អូនបាទអញ្ចឹងគឺខ្ញុំអត់បានផុសវីដេអូទេអញ្ចឹងខ្ញុំអត់បានបញ្ជាក់ចំពោះលេខ free ទេបងប្អូនបាទអធិស្ឋានផងបាទចំណែកតែលេខតាម chat តាម call គឺបងប្អូននៅអាចតែធ្វើការ chat ឬក៏ call មកសុំលេខពីខ្ញុំអត់បានបាទពីព្រោះខ្ញុំនៅឲ្យតាមធម្មតាចាបាទបើលេខតាម chat តាម call បាទគ្រាន់តែវីដេអូយកបានបង្ហោះចាបាទអញ្ចឹងកុំឲ្យខាតពេលយូរបងបាទខ្ញុំសូមមកបញ្ជាក់ចំពោះបងប្អូនដែលគាត់ chat ឬក៏ call មកខ្ញុំបានបាទទៅបាទចំពោះបងប្អូនដែលគាត់ chat បាទឬក៏ call មកខ្ញុំបានហ្នឹងបាទចំពោះថ្ងៃនេះនៅម៉ោង4បាទ30នាទីគឺបងប្អូនគាត់ហេងកប់សេរីតែម្ដងបាទគឺគាត់ចូលចំលេខបុកបក្រមបងប្អូនបាទថ្ងៃនេះខ្ញុំឲ្យលេខបុកបក្រម79បាទ79គឺវាចេញ79ចំបងប្អូនបាទគឺអត់មានឡើងចុះទេបងប្អូនគឺចេញចំបាទអញ្ចឹងដល់បងប្អូនគាត់ចូលចំ79ចឹងហើយបាទគាត់កុំភ្លេចបាទជួយជូនសគុណខ្ញុំមកតិចបន្តួចផងបាទតិចតួចអីបាទគឺគាត់ជួយចែកម្លែកចាស់បាទដូចខ្ញុំបញ្ជាក់ចឹងបងប្អូនបាទគឺតាមសទ្ធាទេបងប្អូនបាទអត់មានកំណត់សេវាទេបាទគឺតាមទឹកចិត្តរបស់ពុកម៉ែបងប្អូនបាទចំណែកនៅម៉ោង6វិញបាទនិយាយទៅគឺលេខបុកក្រម QVC មកក្របទេបងប្អូនម៉ោង6បាទម៉ោង6ហ្នឹងខ្ញុំឲ្យ6កុដបាទ6កុដ97 43បាទគឺវាចេញ61បាទនិយាយទៅគឺសង្ឃឹមថាបងប្អូនមួយចំនួនដែលគាត់ធ្លាប់លេងជាមួយខ្ញុំបាទគឺគាត់ដឹងបងប្អូនបាទលេខខ្ញុំភាគច្រើនបាទគឺវាស៊ីឡើងម្លេចឬក៏ចុះម្លេចចាបាទបើសិនជាបងប្អូនគាត់លេងរងលើរងក្រោមគឺគាត់ចូលទាំងតាំងពីវេនតែម្ដងបងប្អូនថ្ងៃនេះបាទចំពោះម៉ោង4គឺយើងចូលចំ79បាទចំពោះម៉ោង6ហ្នឹងគឺវាស៊ីមកក្របបាទគឺខ្ញុំឲ្យ6កុដវាចេញ61បាទបាទអញ្ចឹងចំពោះការទៀងទាត់ថ្ងៃនេះខ្ញុំមិនតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំមកធ្វើការឲ្យលេខ free ថ្ងៃថ្មីបាទថ្ងៃទី30ខែ3ឆ្នាំ2025បាទអញ្ចឹងចំណែកលេខអូសខ្ញុំឲ្យអូស9និង40ចំណែកលេខពិសេសវិញខ្ញុំឲ្យ39 71 05បាទចំណែក3លេខវិញខ្ញុំឲ្យ305គុណបាទចំណែកតែបងប្អូនគាត់មានចំណាប់អារម្មណ៍គាត់ចង់មកលេខបញ្ជាក់ពោបញ្ជាក់មកមកពីខ្ញុំហ្នឹងគាត់អាចធ្វើការតំណតំណមកបានចំពោះខាងខ្ញុំបាទគឺមានតម្រុយ2វេនបងប្អូនបាទគឺមានម៉ោង4និងម៉ោង6បាទបើសិនជាបងប្អូនគាត់ចង់បានលេខបញ្ជាក់ពោបញ្ជាក់ម៉ោងមួយណាអីគាត់អាចធ្វើការតំណតំណមកតាមរីអវិសុបស្រីយ៉ាដកឃ្លៀពលឺឆ្នោតយួនឬក៏ពុកម៉ែចង់តំណតំណតាមលេខទូរស័ព្ទវិញបាទ088 5183 503បាទចំពោះសគុណហ្នឹងគឺត្រូវជូនតាមសទ្ធាទេបងប្អូនបាទគឺអត់មានកំណត់សេវាទេបាទដូចខ្ញុំបញ្ជាក់ដែរដែរអញ្ចឹងបាទដែលបងប្អូនគាត់ហេងបាទគឺគាត់ចូលចំលេខបុក79បាទអឺគាត់កុំភ្លេចបាទជួយចែកម្លែកសគុណមិនតិចបន្តួចផងបាទតិចច្រើនអីបាទគឺដូចខ្ញុំបញ្ជាក់ដែរដែរអញ្ចឹងបាទគឺតាមសទ្ធារបស់ពុកម៉ែបងប្អូនទេបាទបាទអញ្ចឹងវីដេអូថ្ងៃខ្ញុំមិនតែប៉ុណ្្នឹងទេបាទអញ្ចឹងចាំជួបគ្នាវីដេអូថ្មីថ្ងៃស្អែកបន្តទៀត។